នៅរដូវរងានេះកម្មកករក្នុងតំបន់ទេសភាពបឹងប៊ូស្តុននៅស៊ិនជៀងដែលជាបឹងទឹកសាបធំជាងគេរបស់ប្រទេសចិនបានអនុវត្តការទស្សនដំណើរបៃតងដោយជិះសេះឬជិះរថទេសដើម្បីការពីប្រធានអេកូឡូស៊ីក្នុងតំបន់បឹងប៊ូស្តុនមានទីតាំងស្ថិតនៅក្នុងតំបន់ស្វ័យត្តប៉ាអ៊ីងកូឡុងម៉ុងហ្គោលីខេត្តស៊ិនជៀងដែលមានផ្ទៃដីជាង1600គីឡូម៉ែត្រក្រឡានិងជាបឹងទឹកសាបធំជាងគេរបស់ប្រទេសចិននៅក្នុងរដូវរងាឆ្នាំមុនអ្នកដំណើរភ្ញៀវចរានៅបឹងប៊ូស្តុន បានបើកឡានដឹកពួកគេទៅកាន់លែងធ្វើការដោយឆ្លងកាត់ទឹកកក់ដែលបានបំផ្លាញទេសភាពបឹងបុស្តុននិងបង្កការបំពល់ជាខ្លាំងដល់បរិស្ថានដើម្បីការពីបឹងបុស្តុនជាលើកដំបូងនៅរដូវរងានេះបុគ្គលិកនៅក្នុងតំបន់បានយកតំរងនៃការជិះសេះនិងជារទេះទៅនឹងមកពីកាន់ឡែងធ្វើការលោកយានយ៉ាងជាជំនួយការអគ្គនាយកក្រុមហ៊ុនទេសចរបឹងបុស្តុនបាននិយាយថានៃជាវិធីសាស្ត្រកាត់បន្ធូរការខួចខាតនិងការបំពល់ដល់ផ្ទៃទឹកកក់ក្នុងទឹករបស់បឹងបុស្តុន 这样尽量减少对咱们这个冰面还有水面的一个伤害和污染。